លោកវិរៈវរនីប្រធានដំណាលខ្មែរបានចេញលិខិតឆ្លើយតបទៅកាន់លោកឈៀងវិបុលបែបនេះថារឿងរ៉ាវរបស់លោកបឺតសម្្រាច់ដែលអះអាងថាជាកូនប្រុសបង្ការរដ្ឋតរេជសំឡេងមាសលោកស៊ុនស៊ីសមុទ្របានធ្វើឲ្យមហាចົນមានការភ្ញាក់ផ្អើលជាខ្លាំងក្រហមមកដល់ពេលនេះនៅតែមានការវិភាគវែងញឹកឥតឈប់ឈរនៅឡើយក្នុងនោះក៏មានអ្នកស្រាវជ្រាវជ្រាវផងដែរបានបញ្ជាក់របបកំឃើញតាមរយៈតេកហីកោមួយចំនួនដែលសសស័យបានផ្ដល់ជូនចំណាយឯលោកឈៀងវិបុលដែលជាអ្នកស្រាវជ្រាវជ្រាវ សរសារខ្មែរក៏បានចូលខ្លួនធ្វើការស៊ើបអង្កេតរឿងរ៉ាវរបស់លោកបឺតសម្្រាច់ដោយបានដាក់ចំណងជើងថាតើធីមភេលីនហៅបឺតសម្្រាច់កូនអ្នកណាលោកឈៀងវិបលបានចាត់តាំងជាបន្តបន្តសម្រាប់ដល់អ្នកតាមដានបានអាននៅក្នុងសារដែលលោកបានស្រាវជ្រាវនៅថ្ងៃទី13ខែតុលាឆ្នាំ2023លោកឈៀងវិបលបានចេញលិខិតចំហមួយទៅកាន់លោកវិរៈវរនីប្រធានដំណើរខ្មែរថាភ្នាយជូនក្មួយវិរៈវរនីប្រធានក្រុមដំណើរខ្មែរបន្តពីប្រកាសសាធារណៈនៅមក 16 9នាទីល្ងាច16ខែកញ្ញាឆ្នាំ2023ថានៅថ្ងៃទី100ត្រូវនឹងថ្ងៃសុក្រទី22ខែកញ្ញាឆ្នាំ2023ខ្ញុំនឹងបញ្ចេញអត្តបត្រសើបអង្គការវិភាកបង្ហាញផុសតាំងនិងស័កស័យបញ្ជាកថាតើធីមបេលីនហៅបឺតសម្រាប់កូនអ្នកណាជូននាងនជົນខ្មែរដោយច្រើនបានផ្ញើសារចូលមក Messenger និង Telegram ផ្ដល់ខ្លួនរបស់ខ្ញុំចោតសួននៅសំណួរ3ដូចខាងក្រោមទី1តើរូបខ្ញុំឬដែលលោកវរៈវរនីប្រកាសកម្ពុជាសហការា ស.សអត្តបតស៊ើបអង្កេតករណីលោកបឺតសម្្រាច់២ហេតុអ្វីខ្ញុំពុំជាអត្តបតស៊ើបអង្កេតស.សរួចជូនទៅក្រុមដំណើរការខ្មែរដាក់ផ្សាយ៣ហេតុអ្វីក្រុមដំណើរការខ្មែរពុំផ្សាយបន្តសេះអត្តបតស៊ើបអង្កេតដែលខ្ញុំដាក់ផ្សាយក្នុងករណី Facebook តាំងពីថ្ងៃដំបូងមកពូកថាខ្មួយនឹងអាចមានផលវិបាកต่อខ្លួនជាហេតុនាំបណ្តាលឲ្យខ្មួយស្ទាក់ស្ទើរនិងឆ្លាយបំភ្លឺទៅនឹងសំណួរទាំងបីខាងលើយ៉ាងប្រកបម្លោះហើយពូសម្រេចចិត្តធ្វើការឆ្លាយ បំភ្លឺជូនជូននាយជន់ខ្មែរចំនួនដោយសង្ខេបតាមលំដាប់លំដោយដូចតទៅ1ការសរសេរអត្តបទសើបអង្កេតប្រកាសនេះបន្ទាប់ពីយើងបានផ្ញើសារតាមរយៈ Messenger ទៅវិញទៅមកនៅម៉ោង21:02យប់ថ្ងៃទី4ខែសីហាឆ្នាំ2023ក្រុមបានប្រកាសយ៉ាងខាញរ៉ៃតាម Facebook និងឆាណែល YouTube ផ្លូវការនៃក្រមដំម៉ែខ្មែរថារូបក្លួយកម្ពុជាសហគមន៍ជាមួយសាស្ត្រាចារ្យមនៈសរសេរអត្តបទសើបអង្កេតករណីបឺតសម្រាប់ សូមទស្សនាឃ្លីបវីដេអូសាស្ត្រាចារ្យម្នាក់នេះគឺរូបខ្ញុំនេះហើយពូសូមរំលឹកថាគួយបានយល់ព្រមតាមលក្ខខណ្ឌមួយគឺលក្ខអតសញ្ញាណរបស់ពូលក្ខខណ្ឌនេះពុំអនុវត្តចំពោះតែការសរសេរអត្ថបទស៊ើបអង្កេតតើធីមភេលិនហៅបឺតស្រេចកូនអ្នកណាទេគឺរាល់កិច្ចការទាំងអស់ដែលពូសហការជាមួយគួយត្រូវប្រកាន់ខ្ជាប់ខ្លួនដរាបហេតុដូច្នេះសូមបីការចូលរួមថាវិការជាឧបធម្មព្យាបាលជំងឺនៅលោកស្រីចុំសផានីភរជិយារបស់កៅអ្វីស្វ័យសម្អឿន នឹងការប្រកុលជួនពិសេសនៅការសាស្ត្រចម្រៀងសាបតុំមេះបងដែលកាប់បាត់តាំងពីឆ្នាំ1975ក៏ពូសោមគួយក៏មិនបញ្ចេញឈ្មោះដែរនាយីក្ល័យពូប្រាថ្នារស់យ៉ាងសម្ញសុកស្ងប់ពឹមចាំងលបីមិនត្រូវការវិយូឬសេរអັດច្រណែនឈិននេះឬតាមបដន្តីបកលណាលៃដូច្នេះសោមជួនណានុជនខ្មែរដែលធ្លាប់ឫគុណដៀលថ្មេះប្រមាតការទៀន ចូលប្រកាន់ខ្ញុំសັບសារើពើត្រឡប់សតិបដូរផ្នែកគំនិតនិងត្រេះរិះពិចារណាថ្លឹងថ្លែងឡើងវិញប្រកបដោយសមតិធិនិងពុទ្ធិវៀងវៃនៅរាល់អំពើបាបរបស់ខ្លួនដែលបានធ្វើជ្រុលជ្រោះលឺរូបខ្ញុំកន្លងមក2ការដាក់ផ្សាយអត្តបត្របន្ទាប់ពីបញ្ចប់ការសរសេរអត្តបត្រផ្នែកទី1ដែលទៅជួបផ្សាយចប់កាលពីម្សិលមិញថ្ងៃពុទ្ធ11ខែតុលាឆ្នាំ2023ពੂបានបញ្ជូនអត្តបត្រជាប្រភេទ PDS តាម Telegram ផ្ដល់ខ្លួនជូនជូន ក្មួយថ្ងៃទី15ខែសីហាឆ្នាំ2023មួយថ្ងៃក្រោយមកយើងបានពិគ្រោះគ្នាអំពីរបៀបដាក់អត្តប័ណ្ណដោយពូបានបញ្ជាក់ថាអត្តប័ណ្ណដែលបានផ្ញើជូនរួចហើយជាផ្នែកទី1ប៉ុណ្ណោះអាស្រ័យដោយពុំមានពេលវេលាគ្រប់គ្រាន់សរសេរបន្តទៀតពូកត់ថានឹងធ្វើសម្ភារផ្ទាល់និយាយអំពីខ្លឹមសារនៃសេចក្តីផ្ដើមនឹងផ្នែកទី2ដោយត្រូវលក្ខអតសញ្ញាណរបស់ពូក្មួយបានយល់ព្រមណាត់ធ្វើសម្ភារតាមរយៈទូរស័ព្ទម៉ោង10ព្រឹកភ្លាមភ្លាមក៏បដិ ទៅម៉ោង15រោសៀលវិញរហូតដល់ពេលណាត់ជាង1ម៉ោងពូតាក់តងចូលបញ្ចាក់ទើបក្មួយសំតោសហើយថាជាប់រវល់ប្រជុំនឹងជួបភ្ញៀវបន្តមកយើងក៏ព្រមព្រៀងគ្នារំកលម៉ោងសំភាទៅពេលវេលាຫນ້າមួយសំស្របវិញបាទប្រិយមិត្តពុមាយបងប្អូននៃសាលិខិតចំហរបស់លោកឈៀងវិបុលវិញពេកអញ្ចឹងខ្ញុំសូមសុំសង្ខេបបន្តិចឲ្យខ្ញុំមកជម្រាបជូនអំពីលិខិតចំហរបស់លោកវិរៈវរនីដែលជាប្រធានដំណើរអា្ក្មែបានឆ្លើយតបទៅកាន់លោកឈៀងវិបុលដូចខាងក្រោមថាល គោរពជូនលោកពូឈៀងវិបុលអ្នកស្រាវជ្រាវភាសានិងអសរសាស្ត្រខ្មែរលោកពូជាទីគោរពស្រឡាញ់ដ៏ជ្រាលជ្រៅរោគទីបំផុតគ្មៀនខ្ញុំបាទវីរៈវរនីអ្នកស្រាវជ្រាវមរតកឯកសារចម្រៀងនិងភិបយន្តសម័យយុគមាសនិងជាប្រធានក្រុមដំណើរខ្មែរសូមតបចំពោះលិខិតជំហររបស់លោកពូដែលបានចេញផ្សាយជាសាធារណៈក្នុង Facebook បន្តខ្លួនរបស់លោកពូកាលពីវេលាម៉ោង11:30នាទីថ្ងៃត្រង់ថ្ងៃទី13ខែតុលាឆ្នាំ2020 3សូមលោកពូនិងជួនណានុជនមេតាជ្រាបថាខ្ញុំបានទទួលស្គាល់ថាពិតជាបានទទួលនៅសំណៅឯកសារអត្តបត្រវិភាកជុំវិញករណីលោកបឺតសម្រាប់ជាវៈទី1ស្រាវជ្រាវនិងចងក្រងដោយលោកពូមែនដោយអត្តបត្រនេះមានកំរាស់24ទំព័រលោកពូបានផ្ញើមកតាម Telegram របស់ខ្ញុំនៅថ្ងៃទី15ខែសីហាឆ្នាំ2023វេលាម៉ោង12:56នាទីថ្ងៃត្រង់ករណីនេះក៏មិនមែនជាអាចកំបាំងអអ្វីទេដែលខ្ញុំបានទទួលអត្តបត្រ ភារៈរបស់លោកពូមុនពេលលោកពូរុញយកទៅឲ្យស្ថាប័នមួយទៀតផ្សេងពេលទទួលបានអត្តបត្រនេះព្រះភិមខ្ញុំបាទនឹងក្រុមការងារយកមកពិនិត្យយ៉ាងលម្អិតលម្អន់ឲ្យរកឃើញថាអត្តបត្រនេះពុំមានលក្ខណៈគ្រប់គ្រាន់ជាអត្តបត្រវិភាកគឺពុំអាចផ្ដល់ដំណោះស្រាយល្អៗក្នុងការពុះហេតុវេញនៃការពិតជុំវិញបញ្ហាដែលកើតឡើងនេះឡើយក្រៅពីស្រង់យកសម្ដីសមីខ្លួនម្ចាស់រឿងសាច់ញាតិម្ចាស់រឿងនិងសាខសេយយកមកបញ្ចូលគ្នារួចធ្វើសំយោគសរុបសេចក្តីសំណិដ្ឋាន វិញតម្លាយតែប៉ុណ្ណោះបើតាមចំណេះដឹងដ៏ស្ដួយស្ដើងនិងតាមការពិចារណារបស់ខ្លួនខ្ញុំបានផ្ទាល់ខ្ញុំបានយល់ឃើញថាអត្ថបទរបស់លោកពូហាក់ឈោឆ្ងាយបន្តិចពីផ្លូវកណ្ដាលដែលអាចបង្កឲ្យអ្នកស្ដាប់មិនយល់សេចក្ដីនិងមានភាពថុញទ្រាន់តាមសមត្ថភាពនិងបទពិសោធន៍របស់លោកពូគួរណាស់អត្ថបទនេះមានខ្លឹមសារនិងអត្តន័យមុតជ្រៅបង្ហាញច្បាស់ជាងនេះលោកពូជាទីគ្រប់ស្រឡាញ់ខ្ញុំបានជាអ្នកស្រាវជ្រាវជ្រាវអាចក្រៀត មានសិតក្របយ៉ាងក្នុងការចែងផ្សាយឬមិនចែងផ្សាយអត្តបណ្ឌណាមួយចំណែកជំវិញការលើកឡើងរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះពុំមានចេតនាណាមួយវេរប្រហាចំពោះសកម្មភាពឬអត្តបត្ររបស់លោកពូសោះឡាយគ្រាន់តែខ្ញុំលើកយកបញ្ហាមួយចំនួនការកាត់ឡើងហូសហេតុហូសនិស័យដោយមានក្រុមជនអ ਨਾ មឹកនាំគ្នាបង្កើតទំព័រ Facebook ប្រដិទ្ធរឿងចាំវេរប្រហាលៀបពណ៌បង្កើតបញ្ហាបង្កកចំនួននិងបំបាច់បំផាក់សាមគ្គីក្នុងសង្គមខ្ញុំសូមបញ្ជាក់ ហ្អេតាំងពីដើមរៀងមកខ្ញុំបានបានបែងចែកច្បាស់លាស់ណាស់ពីរឿងរាវឯកជនផ្ទាល់ខ្លួននិងបញ្ហារួមដើម្បីជាបច្ច័យរំជើបរំជួលខ្ញុំឲ្យផុតពីការវល់គំនិតឬពេកចាស់លោកតែងពលថាខង្កោវេរតេសយ៉ាងណា្មិញដំណើរនៃការស្រាវជ្រាវរបស់ខ្ញុំជំរុញករណីនេះក៏នៅតែបន្តទៅមុខជានិចឥតងាករេទោះជាមានឧបសគ្គមកតាមយយីគ្រប់រូបភាពយ៉ាងណាក៏ដោយដើម្បីរកភៀបិតត្រឹមត្រូវហើយខ្ញុំក៏មិនបន្តតទៅស្គាល់រង់ចាំអុសទៀន ក្រមណាមួយឬការសំឡត់កម្រៀងពីតំណាម្នាក់តាមរយៈការចិញ្ចែងផ្ដាល់តាមទូរសាពនិងតាមសាអេលិកត្រូនិកក្នុងមិនដៃសង្គមនោះឡាយដោយខ្ញុំសូមឈោលើផ្លូវកណ្ដាលມັນលំអៀងទៅខាងណាមួយឡាយនិងມັນយករឿងឯកជនផ្ដោតខ្លួនទាញជាបញ្ហារួមរួចបញ្ចែងចង្កោមខំបំបាក់វេយបំបី អាមាចនរមជាទាំងគ្មានផលសំរុំនោះទេខ្ញុំនៅតែប្រកាន់ពីដដាលថានៅលើមេឃមានទេវតាតាមមើលយើងប៉ុននឹងបាបមានប្រកតនោះណាធ្វើអ្នកនោះតទួលទៅហើយខ្លួនខ្ញុំបាទមិនខ្លាចអ្វីនឹងស្រវាអោបស្ក្តីពុតនិងផ្លូវសច្ចរិតឡើយខេតដោយបានជម្រាបខាងលើសូមលោកពូក៏ដូចជាអាចារ្យណានិជនមេតាជ្រាបនឹងទទួលយកផលទាំងអស់នេះរួចធ្វើការពិចារណាវិនិច្ឆ័យដោយប្រកាន់ខ្ជាប់នៅភៀបត្រឹមត្រូវសាមគ្គីភិទរៈភិបជាខ្មែរ កាសាភាពថ្លៃថ្នូរចេះឲ្យផលការបែកបាក់សាមគ្គីក្នុងសង្គមសង្ឃឹមថាលោកពូបើកចិត្តទទួលនៅសេចក្តីតបរបស់ខ្ញុំបាទយ៉ាងណាមិញខ្ញុំបាទនឹងក្រុមការងារមិនផ្លិចនៅគុណោបការៈរបស់លោកពូដែលបានផ្ញើចម្រៀងដល់កម្ពុជាមីវល់មកកាន់ខ្ញុំបាទដើម្បីរក្សាតោកនឹងផ្សព្វផ្សាយក្នុងក្រុមដំណើរថ្មឡៃជាចុងក្រោយខ្ញុំបាទសូមអរគុណចំពោះសមារតចិត្តស្រឡាញ់រាប់អានតាំងពីដើមរហូតដល់សពថ្ងៃនិងសូមគោរពជូនពូលោកពូព្រមទាំងក្រុមគ្រូសាទាំងអស់ជួបប្រてយ៍តាម សិករិយសកចម្រើនគ្រប់ប្រការមានសកសុភ័ក្រមង្គលនិងមានអាយុយឺនយូរ